មានអ្នកខ្លះនឹងភ្លេចភ្លាំងច្រើនណាស់ចូលទៅក្នុងផ្ទះភាំងមិនដឹងទៅរកអីចឹងទៅគឺកៅសោម៉ូតូសោឡានតេឡេមិនជែកនឹងវល់រងថ្ងៃដើរទៅរកចឹងឬក៏វ៉ែនតាអីចឹងទៅភ្លេចភ្លាំងអារឿងភ្លេចភ្លាំងហ្នឹងវាអាចតាក់ទងនឹងរឿងរបៀបគិតរបស់យើងដែរបើឧទាហរណ៍ថានឹង stress ច្រើនស្មុគស្មាញច្រើនគិតច្រើនគេមិនសូវលក់ទៀតកាន់តែឆាប់ធ្វើឲ្យបញ្ហាភ្លេចភ្លាំងហ្នឹងច្រើនមែនតើសុខភាពមិនសូវល្អសុខភាពផ្លូវកាយឈឺច្រើនក៏ធ្វើឲ្យយើងភ្លេចភ្លាំងច្រើនចាស់ទៅក៏ធ្វើឲ្យយើងភ្លេចភ្លាំងច្រើនដែរអញ្ចឹងសំខាន់គឺរឿងគេងសំខាន់មែនតើបើគេងមិនលក់ប៉ះពាល់ដល់ការចងចាំនឹងខ្លាំងណាភាសាធោះហៅសញ្ញាហ្នឹងអញ្ចឹងគឺមិនក៏ដោយរៀបចំការគេងហ្នឹងឲ្យបានគ្រប់គ្រាន់កុំឲ្យស្មុគស្មាញ stress គិតច្រើនពេករៀនលះរៀនកាត់ខ្លះទៅរឿងហួសហើយហ្នឹងកុំសូវមកដេកនៃស្លើរហូតចឹងអានឹងគ្រោះថ្នាក់ដល់សុខភាពឬក៏អ្នកខ្លះទៅយប់ឡើងនឹងវិលខ្ញាល់គូក្បាលនឹងរឿងដែលពីមុនមកផងអារឿងទៅមុខផងអីចឹងហើយចឹងពេលដើរខ្មែរយើងទៅពេលដើរក៏គិតអង្គុយក៏គិតឈរក៏គិតប៉ុន្តែដល់ពេលដេកហាមគិតដល់ពេលដែលត្រូវសម្រាកគូក្បាលហើយហូបអាហារក៏សំរុំសុខភាពផ្លូវកាយនឹងបិឈឺក៏ព្យាបាលតើកុំតក់ស្លុតកុំភ័យកុំព្រួយពេកបើឈឺកាយហើយបូកជាមួយឈឺចិត្តទៀតអានឹងឆាប់សុខភាពយើងដុនដាបលឿនហ្មងហើយទម្លាប់ប្រមូលរឿងដែលសប្បាយរីករាយរឿងបន់រឿងកសលរឿងដែលធ្វើឲ្យយើងចិត្តនឹងវាបុយថាវាស្រស់ណានឹកដល់ពុទ្ធពធប្រសងនឹកដល់គុណម៉ែនឹកដល់គុណឪទៅវត្តទៅអារាមទៅទីសក្ការៈបូជាឬក៏ទៅណាទៅព្រៃទៅអីខ្លះចឹងទៅដើរមើលធម្មជាតិគុំនៅស្មុកຕົកសិចមើលតែជាងនឹងអូអានឹងគ្រោះថ្នាក់អាសុខភាពផ្លូវចិត្តនឹងកាន់តែដំដាបយើងឆ្លៀតពេលទៅចឹងណាមិនមែនថា7ថ្ងៃមកទឹកដើរទៅវត្តដើរទៅលេងរហូតមិនមែនទេប៉ុន្តែឲ្យវាមានពេលសម្រាកគូក្បាលខ្លះចឹងទៅអញ្ចឹងវាមានពេលដែលដូចថាយើងសម្រាកបន្ទុកផ្លូវចិត្តណែកុំឲ្យវាធ្ងន់រាល់ថ្ងៃពេកទៅយើងរែកទៅមិនរួចទេហើយឧទាហរណ៍ថាគុំខ្ជិលអ្នកដែលឆាប់បាត់បង់ការចងចាំទេគឺខ្ជិលស្ទក់អត់អានអត់មើលអត់រៀនអត់សូត្រអត់ស្ដាប់អត់ពិចារណាហើយចាំហើយមិនព្រមចេះជួយចែកម្លែកអ្នកដតីឯងអ្នកដែលជួយចិត្តនិយាយរឿងប្រាប់គេគ្រូអីហ្នឹងឧស្សាហ៍និយាយទៅគាត់ដូចថាសាខ្សែឡើងវិញធ្វើឲ្យការចងចាំរបស់គាត់បានយូរប៉ុន្តែបើយើងស្ទក់អត់មើលអត់ប្រឹងអត់រៀនអត់សូត្រអត់ស្ដាប់អត់ពិចារណាអត់មានធ្វើសមាធិអីសោះទៅភ្លេចភ្លាំងទាំងក្មេងនឹងទៅដោយសារសម្ពាធផ្លូវចិត្តនឹងខ្លាំងពេកនឹង
ខ្ញុំសូមថាទេចូលរួមជាយោបល់ប៉ុណ្ណឹងចា៎អនុមោទនាខ្លាំងមែនតើគួរតែរៀនមុខវិជ្ជានេះឬក៏មុខវិជ្ជានោះគួរតែបើក business នេះឬក៏ business នោះគួរតែបន្តឬក៏គួរតែបែកបាក់គួរតែលែងឬក៏គួរតែនៅជាមួយគ្នាជាប្តីប្រពន្ធវល់ហ្មងឧទាហរណ៍មួយថ្ងៃទៅនិយាយជាមួយអ្នកនេះសម្រាប់ចិត្តយកនេះទៅនិយាយមួយអ្នកនោះសម្រាប់ចិត្តយកនោះមួយថ្ងៃដូរមុន10ដងអីគឺការសម្រាប់អូអានឹងគ្រោះថ្នាក់មែនតើវាកើតទៅជាជំងឺវិបត្តិខ្លួនឯងទៅវិញអញ្ចឹងបានបាជួនជាបើបើមានជំរឹះមួយទី3ប្រមូលជំរឹះហ្នឹងយកមកដាក់លើតុសួរយោបល់គេឲ្យអស់បងប្អូនមិត្តភក្តិអីទាំងអស់ថាឥឡូវក្នុងចំណោមជំរឹះមួយទី3ហ្នឹងលោកមួយណាល្អជាងគេសួរយោបល់គេឲ្យអស់ហើយចុងក្រោយកុំយើងអ្នកសម្រេចចិត្តខ្លួនឯងអឺចម្លើយកខកអញ្ចឹងចាស់រឹសយកកមួយចាស់ចុងក្រោយគេហ្នឹងហើយពេលណារើសហើយប្រាប់ខ្លួនឯងហាមដូរអានឹងខ្ញុំបានគិតអស់ហើយខ្ញុំបានសួរយោបល់គេអស់ហើយខ្ញុំកាល់កលេមានន័យថាគិតអំពីផលប៉ះពាល់និងផលប្រយោជន៍រួចអស់ហើយអានឹងជាជម្រើសល្អជាងគេហើយទៅអានឹងទៅហើយបើវាខុសបើវាត្រូវកុំបន្ទោសគេកុំបន្ទោសឯងកុំបន្ទោសអ្នកនេះអ្នកនោះកុំដេកជេរស្ដីឲ្យខ្លួនឯងថានឹងខ្ញុំប្រឹងអស់ពីលទ្ធភាពពេកពេលដែលខ្ញុំសម្រេចចិត្តហ្នឹងខ្ញុំចាប់យកអានឹងខ្ញុំគិតថាត្រូវប៉ុន្តែឥឡូវបើវាទៅជាខុសវាជារឿងធម្មតាកុំស្ដីបន្ទោសឲ្យខ្លួនឯងចាប់ផ្ដើមជំរឹះមួយសាជាថ្មីហើយអានឹងបានអត់អញ្ញាញ៉ៃហើយបើសិនជាអន្តេអន្តាយវិលវល់ដូចជាយើងបើកឡានឲ្យដល់ផ្លូវបំបែកជា2ជា3ហើយយើងមិនដឹងផ្លូវណាទៅវាវល់ហ្មងអានឹងមានគ្រោះថ្នាក់ដល់ជីវិតតែក្នុងពុទ្ធសាសនាលោកហៅថាមនុស្សវិមានវិជ្ជកិច្ឆាមានន័យថាសង្ស័យថាវាមិនថឹងថាត្រូវចាប់អីឲ្យពិតប្រាកដហើយតែអត់ដឹងថាចាប់អីឲ្យពិតប្រាកដហើយជីវិតអត់អាចទៅមុខបានឆ្ងាយទេវាវល់វល់ហើយធ្វើឲ្យមានវិបត្តិទាំងការងារវិបត្តិផ្លូវចិត្តហើយតំណាក់តំណងក៏មិនល្អគេធុញណាមិនដឹងជាស្អីទេអញមួយថ្ងៃដើរទៅសួរគេសួរឯងរឿងធ្វើអញ្ចេះធ្វើចុំមិនព្រមចេះម្ចាស់ការខ្លួនឯងអានឹងមកពីយើងគេហៅមនុស្សសាវាច្រើនហ្នឹងมันបានសេចក្តីសុខក្នុងជីវិតហើយក៏គេមិនសូវទុកចិត្តមនុស្សនឹងដែរបើសិនជាផ្លាស់ប្ដូរចិត្តមួយថ្ងៃ10ដងចឹងអញ្ចឹងចាប់មួយណាចាប់ឲ្យប្រកាសប្រមូលព័ត៌មានឲ្យគ្រប់គ្រាន់ហើយចាប់ឲ្យជាប់ឲ្យធ្វើដំណើរឲ្យបានឆ្ងាយបលັດផលយ៉ាងណាក៏ស្ដេចបន្ទោសគេហើយផាំងសាជាថ្មីមើលខុសបើល្អអានឹងយើងថាអឺអញរើសជំរើសហ្នឹងល្អបើមើលខុសរឿងជំរឹះថ្មីមួយទៀតអនុមោទនាសេចក្តីទុកភាកច្រើនរបស់មនុស្សយើងសពថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកចិត្តរបស់មនុស្សយើងមានតួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែញ៉ៃច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងអាហ្នឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសិតតអាហារអត់គុណភាពសិតតរឿងក្តៅក្រហាយអារឿងមួម៉ៅអារឿងសាហាវកាប់សម្លាប់អីអញ្ចឹងទៅចិត្តយើងវារន្ធត់តាឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនពីរឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសំបីរឿង business រឿងឲ្យដល់ពេលវាអញ្ញាញ៉ៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាកាពះដាក់
មកហូបអញ្ញែអញ្ញៃឬក៏ហូបច្រើនពេកអញ្ចឹងទៅទៅប៊ូហ្វេអាងថាបងលុយឲ្យគេហៅកាយញាត់កាយញាត់អញ្ចឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេទ្យគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអេកសសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយអសំរឿងល្អនិយាយរឿងល្អគិតរឿងល្អហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសូម្បីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងតែពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឡើងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាតែយើងប្រហែលវាទៅស៊ីស្រូវគេសងខាងផ្លូវហ្នឹងណាអញ្ចឹងម្ចាស់ហ្នឹងតែពេលវាទាញវាទៅស៊ីស្រូវគេត្រូវទាញខ្សែហ្នឹងមកអាស្មារតីហ្នឹងទាញចិត្តហ្នឹងណាគប់ទៅស៊ីស្រូវគេហ្នឹងអញ្ចឹងហើយបើរឿងណាមិនទាន់មកដល់ទេគុំសើបកើតរឿងអត់ទាន់ដល់ហ្នឹងហើយមកបន្លាចចិត្តខ្លួនឯងធ្វើការណាដែលត្រូវធ្វើថ្ងៃហ្នឹងធ្វើឲ្យហើយស្អែកឡើងជួបរឿងល្អក្តីរឿងមិនល្អក្តីហ៊ានទទួលញញឹមរស់រាយថាជីវិតវាយ៉ាងណាវាមានរឿងល្អខ្លះមិនល្អខ្លះហើយយើងក៏មិនសូវកាត់ទុកដែរអរគុណច្រើនមនុស្សភាកច្រើនណាអាត្មាធ្លាប់ជួបនឹងតែងតែត្អូញថាពិបាកចិត្តណាស្មុគស្មាញណាថាជីវិតហ្នឹងវាអញ្ចឹងវាមានរឿងត្រូវពិបាកចិត្តវាមានរឿងត្រូវស្មុគស្មាញប៉ុន្តែយើងអាចជ្រើសរើសបានបើទោះជារឿងហ្នឹងកើតឡើងអាចធ្វើឲ្យយើងស្មុគស្មាញអាចធ្វើឲ្យយើងពិបាកចិត្តហើយថាធ្វើម៉េចដើម្បីកុំឲ្យស្មុគស្មាញកុំឲ្យពិបាកចិត្តពីព្រោះអាពិបាកហ្នឹងមានន័យថាចិត្តហ្នឹងវាឈឺយ៉ាងណាអាចិត្តហ្នឹងពិបាកហ្នឹងដោយសារវាមានមេរោគចិត្តមេរោគចិត្តហ្នឹងវាមានល្វើល្វាយវាមានខឹងវាមានចំណែនវាមានស្អប់វាមានស្ដាយក្រោយវាមានភ័យវាមានព្រួយវាមានបារម្ភហើយវាច្បូកច្បល់ពេកបើឧទាហរណ៍ថាបើយើងហូបមកហូបច្បូកច្បល់ពេកក្ពះយើងក៏វាខូចដែរយ៉ាងណាចិត្តរបស់យើងតែយើងគិតច្បូកច្បល់ស្មុគស្មាញមិនដាច់ស្រែកសង្ស័យលិចកើតគិតមិនលុះណាដល់អញ្ចឹងវាវល់នៅនឹងភាសាឥឡូវហ្នឹងគេហៅវល់នៅនឹងអញ្ចឹងវាតលថារឿងណាដែលវាហួសទៅហើយដោះលែងវាទៅប្រឡែងវាតើឲ្យវាទៅនៅអតីតកាលទៅហើយរឿងណាដែលវាមិនទាន់មកដល់ទេគុំទៅបង្កើតព្រាយបិសាចខ្មោចមកបន្លាចចិត្តខ្លួនឯងអីអានឹងរឿងមិនទាន់មកដល់ទេប៉ះមិនមែនបានថាយើងមិនរៀបចំគម្រោងសម្រាប់អនាគតទេយើងរៀបចំហើយត្រូវធ្វើនេះធ្វើនេះត្រូវបើក business នេះត្រូវជួបអ្នកនេះយើងរៀបចំពីថ្ងៃហ្នឹងទៅប៉ុន្តែបើថាទៅថ្ងៃមុខនឹងវាមានរឿងអីផ្លាស់ប្ដូរទៅគូយើងមិនតុកសិចមិនពិបាកចិត្តនឹងរឿងដែលវាផ្លាស់ប្ដូរនឹងណែធម្មតាធម្មជាតិវាត្រូវតែផ្លាស់ប្ដូរអញ្ចឹងអញ្ចឹង
ក្នុងបច្ចុប្បន្នរក្សាចិត្តឲ្យបានល្អកុំឲ្យច្នែនកុំឲ្យខឹងកុំឲ្យស្អប់ត្រូវឆ្កឹះអាមេរោគនឹងចេញទើបចិត្តនឹងវាមិនពិបាកទើបចិត្តនឹងវាមិនស្មុគស្មាញដកអាមេរោគច្នែនស្អប់ខឹងស្ដាយក្រោយស្មុគស្មាញនឹងដកវាចេញទៅដាក់ចូលមកវិញភាពស្រស់ស្រាយរស់រាយរាក់ទាក់ញញឹមផ្ដល់សេចក្តីសុខដល់អ្នកតន្ត្រីតិចតិជុំអត់មានចិត្តខឹងចិត្តច្នែនចិត្តស្អប់ទេដាក់អានោះចូលមកវិញទៅចិត្តនឹងវាតិចហើយបើមនុស្សយើងនឹងវាល្ងងវាល្ងងទៅវាសំពីងសំពងអាស្មុគអាស្មាញនឹងយកទៅតាមខ្លួនចេះតែស្រែកថាពិបាកណាស់ហើយថាមិនពិបាកបើយើងយកមេរោគពិបាកមកជាមួយយើងហ្នឹងអញ្ចឹងវាតតថាយើងព្យាយាមដកអានឹងចេញហើយដាក់អារឿងល្អល្អចូលគូក្បាលយើងនេះមិនមែនជាធុងសម្រាប់ដាក់រឿងស្មុគស្មាញទេគូក្បាលហ្នឹងវាជាជើងពៀនមាសហើយយើងគួរតែដាក់មាសដាក់ពេជ្រចេះបានត្រូវមិនគួរដាក់សម្រាមសម្រោចនៅលើគូក្បាលយើងចឹងទេអានឹងទើបយើងមិនសូវមានទុកមិនសូវបាក់ចិត្តអរគុណច្រើន